ាំងពេកនោះឡងប្រច័ណ្ឌមែនបងព្រោះបងឯងខើដល់បងកាន់សិលបងឈប់ខលហើយអូនដល់បងកាន់សិលបងឈប់ខលហើយអូនកាហើយដល់ចាំងចេះតែកិច្ចទាំងមិនជួយខែកូនព្រោះជាត្រូវការបងពេកណាអូនໃສໃສទេបងពេកណាអូនមែនហើយមានស្រីរាប់ខ្លួនក្រមុំមេម៉ាយប៉ុន្តែសัตว์បាយมองมันយកជាប់ទេក្រំតែសัตว์បាយมองมันយកជាប់ទេកំផប្រយ័ត្នលាក់ក៏មិនបាត់តិចថាខ្មាស់គេស្រីណាដែលអូនឃើញធ្វើកុកគេថតសោះណាបងមេម៉ាយចឹងលួតឡើងសើប្រណីបាត់ទៅគេលឺតែជំនឿរឿងណាពើពីថ្ងៃនេះទៅល្មមឈប់ហើយលោកប្តីប្តី